សួស្តីបងប្អូនគ្នាយើងជួបគ្នាបន្តទៀតជាមួយនឹងរឿងពិនស្នាឆ្លងភពភេតិទី13ដែលជាភេបន្តទៀតជួយចុច like ជួយ subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗវីដេអូរឿងថ្មីៗផ្សេងៗទៀតផងដែរអិលឹងនឹងទូប្រុសទូស្រីរបស់យើងគាត់ក៏កំពុងតែអង្គុយពិភាក្សាគ្នាសង្ទីមងតែពីរអ្នកបន្ទាប់ពីគាត់បានទទួលជោគជ័យមួយជំហានទៅហើយគឺអាចមានសិទ្ធិចូលរួមការប្រកួតនៅក្នុងពិធីបុណ្យនឹងឡើងវិញណាណានៅពេលនឹងដែរនឹងទូប្រុសគាត់ក៏បានអបអរសាទរកាន់ទូស្រីថាបន្ទាប់ពីនៅក្នុងសាលារបស់យើងមានអ្នកក្បត់ជាច្រើនអ្នក ដូចជាជីញជាមួយនឹងហឹងឈីខ្ញុំមនឹកស្ម័នថាសាលារបស់យើងមានឱកាសអាចលើទទួលមកជួបជុំគ្នាម្ដងទៀតហើយក៏មានឱកាសទទួលបានសិទ្ធិក្នុងការចូលរំប្រកួតក្នុងក្នុងកម្មវិធីប៉ុនម្ដងទៀតនោះទេខ្ញុំគួរតែអរគុណទៅលឺនាងតែនៅពេលនេះទូសេរីគាត់ក៏ឆ្លៀតឱកាសសួរទៅកាន់អ្នកប្រុសលោកជំនាញនឹងវិញថាអញ្ចឹងអ្នកប្រុសគួរតែសងគុណខ្ញុំដល់របៀបមិនទៅតើការអរគុណមួយនឹងអាចយកវិមកចំនួននៃការកាត់បំណុលដែលខ្ញុំជំពាក់តែអ្នកប្រុសនៅថ្ងៃអនាគតបានដែរឬក៏អត់ទេ ដោយខ្ញុំរួចអ្នកប្រុសប្រកាសជាឲ្យខ្ញុំបំរើអ្នកប្រុសធ្វើការងារនៅក្នុងសាលាដើម្បីដោះបំណុលនឹងជាមិនខាននោះទេនៅពេលនឹងលោកជំនាញថានឹងបន្តច្បាស់មែនក្នុងការនោះនឹងសន្លប់ហីបើនឹងចាំបានច្បាស់យ៉ាងនេះតានឹងចាំ២ដែលនឹងចង់រៀបការជាមួយខ្ញុំដែររឿងក៏អត់ទេនៅពេលនឹងយុនឹងថាបើហេតុជាមិនចាំទេគុំបកកាន់ជាមួយនឹងពាក្យខ្ញុំនិយាយប្រិយផ្ដាស់រាជសារតិការនោះគឺខ្ញុំឈឺគ្រាន់តែជាពាក្យរវើរវីតែប៉ុណ្ណោះទេតែបើលោកហ៊ានសន្យាជាមួយខ្ញុំថា ពិតជាចង់មើលនោះមិនទាន់នឹងអីផងអត់ទាន់នឹងនិយាយទេណានៅពេលហ្នឹងក៏អ្នកទាំង20,000មុខគ្នាចុះឡើងចុះឡើងក៏រៀបតើនឹងអោនដាក់គ្នាបានបន្តិចតទៅហើយហ្នឹងណាស្រាប់តែអ្នកបំរើរបស់ទូប្រុសហ្នឹងក៏បានរត់ពីចម្ងាយមកថាអ្នកប្រុសអ្នកប្រុសសាក់មហូបថ្មីដែលអ្នកប្រុសអ៊ីទៅប្រេចច្នៃប្រដិតឡើងមកមើលស្រាប់តែងើបមុខមកមកនោះក៏ដឹងថាខ្លួនឯងនឹងរត់មកកាត់ចង្វាក់អ្នកប្រុសជាមួយនឹងអ្នកនាងយូនាងដូចនេះហើយគេក៏បាននិយាយថាអរិទេអ្នកប្រុសខ្ញុំនឹងបាត់ខ្លួននៅលើនេះ គឺសាច់គោអាំងជាមួយនឹងអាការ៉តរៀបចំវិញរូបបេះដូងហ្នឹងណាធ្វើឲ្យអ្នកទាំងពីរខកខានអស់ចំណែកលោកពូអ៊ីវិញនៅតែបន្តឲ្យកូនចៅរបស់គាត់ស៊ើបអង្កេតរឿងករណីនារីម្នាក់ដែលម្ដងមានឈ្មោះជារិះសាមញ្ញបន្លំចូលមហតន្ត្រីនៅក្នុងសាលារបស់រិษ្ដការម្ដងទៀតហ្នឹងប្រែខ្លះឈ្មោះទៅជាអ្នកតន្ត្រីដែលមានបញ្ជីឈ្មោះនៅក្នុងរិษ្ដការទៅវិញគឺយិនសៀងគាត់ដូច្នេះគាត់នៅតែបញ្ជាកូនចៅឲ្យស៊ើបអង្កេតឥឡូវនេះគាត់ក៏បានដឹងថាអ្នកដែលនៅពីក្រោយខ្នងជួយយិនសៀងនោះគឺជាលោកជំនាញត អញ្ចឹងគាត់ក៏បន្តឲ្យកូនចៅរបស់គាត់ទៅសើបអំពីគន្លាញ់លក្ខលួនរបស់យិនសៀងបន្តទៅទៀតចំណែកយូនាងជាមួយនឹងลูกចិននានៅវិញពួកគេទាំងពីរនាក់ក៏ដោះបណ្ដាគ្នាដោះទៅផ្សះដើម្បីតែងឯវ៉ាន់ខ្លះយកមកច່າຍទៅឲ្យក្រុមរន្ទ្រីរបស់ลูกចិននឹងណានៅដើម្បីលើកទឹកចិត្តពួកនាងឲ្យខិតខំវឹកហាត់បន្តទៅទៀតត្របតែនៅពេលនេះពួកគេទាំងពីរនាក់បានជួបជាមួយនឹងប្តីប្រពន្ធមួយគូដែលកំពុងតែឆ្លោះគ្នាទៅយូនាងមើលទៅនោះដូចជាមានចង្ការទេថាការរៀបការនឹងវាដូចជាភ្នូរនៅក្នុងសេចក្តីស្រឡាញ់ដូចជាភ្នូរនៅក្នុងស្នេហាអញ្ចឹងណាប្រកបជាអាចនឹងបាក់បែកគ្នានៅពេលក្រោយទៀត ប៉ុន្តែលោកជំនាញវិញថាអត់ទេមនុស្សដែលឆ្លងគ្នាវិញគឺគេតែងតែគិតចង់ណែនជាមួយគ្នាគ្រប់ពេលវេលាការរៀបការគឺជារឿងដ៏ល្អបំផុតហើយអញ្ចឹងគេក៏ព្យាយាមនិយាយលึกសាស្រ្តពីការរៀបការល្អចេះល្អចេះទៅប៉ុន្តែយោនីងវិញថាអត់ទេការរៀបការហ្នឹងដូចជាការបញ្ចប់នៅអារម្មណ៍ល្អចំពោះគ្នានឹងគ្នាទៅវិញទៅមកអញ្ចឹងណាអញ្ចឹងហើយក៏លោកជំនាញមិនយល់ស្របទេក៏បានថាចេញពីកន្លែងហ្នឹងទៅយោនីងថាប្រហែលជាខ្ញុំនឹងមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីទទួលយកបទពិសោធន៍មួយនឹងទេប្រហែលបន្ទាប់ពីរ ចំណែកឯលូកជីនៀននៅវិញឥឡូវចាប់ផ្ដើមលងស្រឡាញ់ទៅលើយូនាងដូចមិនដឹងខ្លួនហ្នឹងណានៅសុកសុកក៏សម្ងំគូរូបរបស់យូនាងហ្នឹងទៅនៅពេលដែលលឺអ្នកបម្រើស្រែកមកចាច់ហ្នឹងគេក៏យករូបគំនូរហ្នឹងទៅលាក់ទុកយ៉ាងរហ័សតែម្ដងប៉ុន្តែអ្នកបម្រើក៏បានដើមកម្ចុំអត់ថាមិនចាំលាក់ទេអ្នកប្រុសខ្ញុំបានឃើញអោហើយមើលទៅអ្នកប្រុសវិញកំពុងតែលងស្រឡាញ់អ្នកនាងយូនាងហើយតែលូកជីនៀនថាអត់ទេខ្ញុំគ្រាន់តែគូរូបនាងលេងៗហ្នឹងតើតែអ្នកបម្រើថាមិនបាច់ក៏ហក់ខ្ញុំទេអ្នកប្រុសអ្នកប្រុសមាត់ខុសពីចិត្តហ្នឹង ក៏ទៅពីអ្នកមរើបានច្បោររួចហើយហ្នឹងគេក៏បានដោះចេញទៅបានទៅហើយទូប្ររបស់យើងហ្នឹងគាត់ក៏នៅតែមើលរូបគំនូររបស់យូនាងបន្តទៅទៀតជាមួយនឹងឯកសារការងាររបស់គាត់គឺឯកសារដន្ត្រីហ្នឹងណាស្រាប់តែយូនាងក៏បានមកដល់គាត់ក៏យករូបគំនូរមួយហ្នឹងទៅលាក់ទុកម្ដងទៀតហើយយូនាងមកដល់ហ្នឹងក៏បានបបួលលោកជំទាវហ្នឹងដើម្បីឲ្យគេនាំស្រីៗដែលជាអ្នកដន្ត្រីនៅក្នុងសាលារបស់គេនៅទៅជួមគណៈកម្មាធិការមួយគឺគណៈកម្មាធិការណាត់ជួបគូស្នេហ៍ដើម្បីលំហែអារម្មណ៍ពួកនាងវិញម្ដងព្រោះថាព្យជីយាមវខ័ណ្ឌហ្នឹងជាចរានថ្ងៃចរានខែនាំមកឲ្យគួរតែសម្រាក់ខ្លះដើម្បីយកអារម្មណ៍បន្ទូរអារម្មណ៍ចឹងអណា ប៉ុន្តែនៅពេលនឹងលោកជីនៀនគេបាច់យឹកទៅដល់កាលវិសមកាលកាលពីមុននៅពេលដែលយូនីងរៀបចំផែនការដើម្បីផ្សះផ្សាពួកស្រីស្រីនៅក្នុងសាលារបស់ពួកគេឲ្យមានចំនួនចិត្តលឺគ្នាទៅវិញទៅមកកាលពីមុននោះអញ្ចឹងហើយក៏លោកជីនៀនជាមួយនឹងយូនីងនោះធ្លាប់មានពេលវេលាមួយគឺធ្លាក់ចូលទៅក្នុងស្រះទឹកជាមួយគ្នាហើយក៏បានថើបគ្នាដូចនេះគេមានការប្រយុទ្ធបរំឋាននឹងអាចកើតមានរឿងបែបហ្នឹងម្ដងទៀតនៅពេលដែលទៅដើរលេងជាក្រុមបែបហ្នឹងអញ្ចឹងគេចង់បញ្ជាអារម្មណ៍ប នៅពេលនឹងយូនៀងគាត់ក៏បាននិយាយថាអញ្ចឹងអរអីទេបើអ្នកប្រុសប៉ារិស័ទមិនទៅទេតួយខ្ញុំគឺជាអ្នកណនស្រីស្រីទាំងអស់ហ្នឹងទៅចោះវាងាយស្រួលសម្រាប់ខ្ញុំផងណាមួយទៀតនៅក្នុងកម្មវិធីនេះខ្ញុំក៏អាចទៅរកកំឡោះសង្ហាណាម្នាក់ហ្នឹងមកធ្វើជាគូរបស់ខ្ញុំដែរល្អទាំងការងាយល្អទាំងរឿងស្នេហារបស់ខ្ញុំទៀតមានអីដែលថាមិនល្អទៅក្រាន់ទៅលើថាយូនៀងទៅដែរនឹងឯងក៏ទូប្រុសរបស់យើងគាត់ក៏ឆ្ងល់ណាសួរទៅកាន់យូនៀងភ្លៀងថាយូនៀងនាងទៅដែរអញ្ចឹងមើលទៅខ្ញុំ អត់តែសំលៀងពុថាបានល្អມັນខ្វះពេលវេលាទៅត្រូវការប្រទេសដូច្នេះហើយខ្ញុំគัวតែរៀនលំហែអារម្មណ៍ខ្លះទៅចាំមកធ្វើការនៅពេលក្រោយទៀតມັນអញ្ចឹងឯងអត់អីទេខ្ញុំសម្រាប់ចិត្តថាក្នុងនាមគឺជាសមាជិកម្នាក់នៅក្នុងសាលាខ្ញុំត្រូវតែទៅចូលរួមជាមួយនឹងពួកនាងមិនបានយុនាងថាអូខេអញ្ចឹងសម្រាប់អញ្ចឹងទៅចោះតាមការពិតនឹងមុននឹងគឺជាមនោកម្មរស់យុនាងទេប្រជាពលធ្វើមិនអោយទូប្រុសនឹងមានការភ័យខ្លាចហើយក៏ចូលរួមទៅដើរលេងជាមួយនឹងពួកគេទាំងអស់គ្នាណាបន្ទាប់ពីនឹងទៅនឹងលោកជាន មឺទៅស្រីកញ្ជ្រោងតូចមេអ្នកហ្នឹងគឺពិតជាប្រកែកខ្លាំងមែនទែនក្នុងមួយថ្ងៃធ្វើឲ្យអ្នកប្រុសល ুক ជំនាញរបស់ខ្ញុំហ្នឹងក្លាសពាកសម្ដីដល់ទៅ3ដងឯណោះពិតជាបានធ្លាប់មានការពិមុនទេប្រវត្តិសាស្ត្រហើយចំណែកអង្គររបស់ ಮಂತ್ರಿ អ៊ីនេះវិញគាត់ក៏បានមកដល់កន្លែងស្ម័ណនៅរបស់យិនសៀងណាដែលល ুক ជំនាញយកនេះមកលាក់ទុកនៅក្នុងផ្ទះមួយនៅខាងកើត ជាខ័ណ្ឌត្បូងរិទ្ធិនីនៅពេលនេះគេក៏បានចូលមកក្នុងផ្ទះនឹងហើយក៏ឃើញថាអត់មានមនុស្សអីម្នាក់ទេគេទៅតែរើចេញអស់ហើយណាប៉ុន្តែគេបានបន្ទះខ្សែកកមួយខ្សែដាក់ខ្សែកកមួយនោះគេក៏បានបញ្ញត្តបញ្ញាល់យកទៅឲ្យលោកមន្ត្រីអ៊ីមន្ត្រីអ៊ីគ្រាន់តែមើលផ្លែក៏ដឹងថាខ្សែកកមួយនេះគឺជាខ្សែកករបស់ប្រជាជននៅក្នុងក្រុងជីជូវដែលបុកគេមានអំពីជំនឿផងនិងមានការប្រោរប្រាសបន្តងខ្សែកកនឹងធ្វើជាឆ្នាំផងប៉ុន្តែមួយនេះគឺជាការប្រោរប្រាសរបស់ប្រជាជនសាមញ្ញទេដូច្នេះគាត់ក៏បានដឹងយ៉ាងច្បាស់ថានារីម្នាក់នោះមិនមែនជានារីមន្ត្រីដែលមានបញ្ជីឈ្មោះនៅក្នុងជួររាជការទេ គ្រាន់តែជាបជាពិសេសសម្ញតែប៉ុណ្ណោះគាត់ក៏មានការសងសាយចំពោះលោកជិននៀនថាបហេជាគីមានគម្រោងយកនារីម្នាក់នោះមកចូលក្នុងវងភ្លេងរបស់គេហើយដូច្នេះហើយគាត់បានឲ្យកូនចាស់របស់គាត់ទៅសើបមើលថានៅក្បាលខ្លួនរបស់លោកជិននៀនតើមាននារីតន្ត្រីណាម្នាក់មកបេជីចៅដែរឬក៏អត់ទេហើយសើបប្រវត្តិរបស់នាងឲ្យបានច្បាស់ពីសំណាងមើលថានាងពិតជាមកបេជីចៅឬក៏យ៉ាងណាលោកជិននៀនម្នាក់នេះពិតជាថ្លាំធំមែនមើលទៅខ្ញុំពិតជាមើលស្រាលគេពេកហើយឃើញមកប្រាឡបិចទាំងអស់នេះនៅក្បាលខ្ញុំទៀតពិតជាមិនធម្មតាមែន មុនតើគេនៅតែបានរៀបចំការពីប្រហែលឆ្នាំមុននឹងគេទៅដល់បានប្រអងទម្លាក់តํานိုင်းដោយសារតែគេការពីបជារិះសាមញ្ញដែលជាអ្នកតន្ត្រីក៏ដូចគ្នានឹងហ្នឹងឯងក៏លើកមកមើលលុកជានារីនេះវិញឥឡូវហ្នឹងគេបានយកយិនសៀងមកដល់សាលារបស់គេរួចបាត់តោះហើយដែលអោយលីយូនាងហ្នឹងផ្លាញ់បំលំຕົកតាំងខ្លួនអោយយិនសៀងធ្វើជាប្រុសវិញម្ដងដោយសារតែកាលពីមុនគឺយិនសៀងហ្នឹងធ្លាប់បានជួបជាមួយនាងសិនអឺធ្លាប់បានជួបជាមួយនឹងអ៊ីស៊ូជីអញ្ចឹងហើយខ្លាចពួកគេ យិនស kind of like like ៀងនឹងថាថ្ងៃមុខថ្ងៃក្រោយនៅក្នុងសាលាមួយនេះជិះបានគូទៅជិះពីសិនអឺជាមួយនឹងអ៊ីស៊ូជីទៅព្រោះពួកគេនឹងឆ្លត់ជួបជាមួយនឹងនាងជាវៀងមានបញ្ហាហើយពួកគេបានបដោះឈ្មោះទៅឲ្យយិនសៀងហ្នឹងទៅជាឈ្មោះផ្សេងមួយទៀតតែបន្តបិយ៉ាងណាក៏ដោយក៏យិនសៀងនៅតែស ਭ ាចិត្តដល់សារនាងមិនចាំបាច់ត្រូវគេធ្វើបាបមានកន្លែងសម្ងាត់នៅនឹងบ้านនៅជាមួយនឹងប្អូនស្រីរបស់នាងគឺថានស៊ីហ្នឹងណាអញ្ចឹងក៏នៅតែស ਭ ាចិត្តឲ្យទៅបានស្រណនៅទីនេះនិងបានចូលរួមនៅក្នុងវងភ្លេងរបស់លោកជីនៀនទៀតចំណែកនៅក្នុងកម្មវិធីណាត់ជួបគូស្នេហ៍ឥឡូវហ្នឹងក៏បានមកដល់ហើយ ក្រុមស្រីស្រីដែលជាអ្នករំត្រីនៅក្នុងសាលារបស់លោកជីនៀនក៏បានទៅជួបរួមគ្រុបគ្រុបគ្នាមានទាំងសិនអឺដែលសិនអឺវិញក៏កំពុងតែត្រូវបានបរោះសង្ហាពីរនាក់កំពុងតែលួងលោមនាងយករបស់របស់ឆ្ងាញ់ឆ្ងាញ់មកឲ្យនាងញ៉ាំហើយក៏ចាប់តាមសាសងជាមួយនឹងសិនអឺនៅនឹងណាក៏ប៉ុន្តែมันយូរប្រមាណនោះទេសម្រាប់តែនៅពេលហ្នឹងពួកអ៊ីសជាគេក៏បានមកដល់គណៈពេលដែលលោកជីនៀនជាមួយនឹងយូនាងវិញកំពុងតែឈរសាសងគ្នាដោយគ្នាហើយក៏កំពុងតែសម្លឹងមើលទៅកាន់ខ្លိုင်း kenapa រិះអ៊ីស៊ាជាវិញក៏បានមកបណ្ដឹងបរោះទាំងពីរអ្នកដែលកំពុងតាញ៉ាយយ៉ងទៅលើសិនអឺនឹងអាចចាត់ជែងវាកន្លែងនឹងបាត់ទៅដល់គេបានអាងថាគេគឺជាសងសារបស់សិនអឺអើយដូច្នេះពួកគេទាំងពីរអ្នកប្រុសស្អាតទាំងពីរនោះគាត់ក៏បានដោះចាត់ជែងវាកន្លែងនឹងបាត់ទៅហើយអ៊ីស៊ាក៏បានបបួលសិនអឺទៅបង្ហោះខ្លាំងជាមួយនឹងគ្នាចំណែកអាយុនាងវិញមិនទាន់បានមើលឃើញថាអ៊ីស៊ាបានសារភាពជាចម្ខาะជាផ្លូវការនៅចំពោះមនុស្សដទៃទៀតនឹងណាថាសិនអឺគឺជាសងសារបស់គេហើយដូច្នេះនៅពេលនឹងភ្លាមភ្លាមន បើទោះបីជាចង់រៀបការក៏នាងចង់បានការសារភាពជាសាធិរណៈបែបនឹងដែរព្រោះអីនឹងឆាក់ជីវិតមនុស្សវាដូចជាខ្លាញ់ចឹងវាត្រូវតែរេរមនៅក្នុងខ្យល់ចឹងណាហើយចំណែកស្នេហាវាដូចជាពពកនេះជាការប្រៀបធៀបរបស់យូនាងថានឹងមានការប្រែប្រួលអត់ជាប់អត់ឈរនោះទេដូច្នេះហើយបើមានឱកាសនាងក៏ចង់ឲ្យគេនឹងសារភាពថាស្រឡាញ់នាងនឹងចំពោះមុខអ្នករដ្ដីក៏ប៉ុន្តែនៅពេលហ្នឹងលុកជំនាញក៏បានសួរទៅកាន់យូនាងវិញថាចុះគ្រាន់តែមនុស្ស២នាក់ស្រឡាញ់គ្នាមានរឿងអីចាំបាញ់សារភាពប្រាប់ទៅកាន់មនុស្សរដ្ដី តែនៅពេលនឹងយូរនេះក៏ថាមើលទៅកម្រោងការរបស់នឹងបរាជ័យទៀតហើយគិតយ៉ាងបាច់ចេះត្រូវទៅទៅវិទ្យាសាស្ត្រផ្សេងធ្វើយ៉ាងណាទៅតែឲ្យទូប្រុសណឺធ្លាក់ចូលក្នុងល្បិចរបស់នាងគឺសារភាពសុំឆ្លាញ់នាងជាសាធិរណៈម្ដងចំណែកអ៊ីស៊ជានៅវិញកំពុងតែបះខុសខ្លាំងជាមួយនឹងសិនអឺនឹងឆ្លោតតែគេគល័យទៅឃើញកូនចៅរបស់អពុករបស់គេណឺកំពុងតែដើររកគេនៅពេលនឹងដើម្បីបំផន់ភ្នែកអ្នកបំរើដែលជាកូនចៅរបស់លោកមន្ត្រីអ៊ីអពុករបស់គេនឹងគេក៏បានចាប់សិនអឺយកមកអោ ចំណែកគ្លៃណេពូគេទៅតែបង្ហោមមិញមិញហ្នឹងក៏វារត់សតអណ្ដាយដោយគ្មានអ្នកណាគនត្រូលបន្តតទៅទៀតព្រោះធម្មជាតិរបស់វាកំពុងតែជាប់គ្នានៅខាងក្រៅមែនតែឲ្យគឺជាប់រវល់ទាំងដៃទាំងមកទាំងជើងនៅហ្នឹងណាចំណែកឋានស៊ីអើយវិញក៏មានបរិមម្នាក់មកជួយសង្គ្រោះចេញពីបាល់មួយដែលគេមិនដឹងថាគប់មកពីណាពីណីនោះទេហើយបរិមម្នាក់នោះគាត់មានឈ្មោះថាអ្នកប្រុសឡាងអ្នកប្រុសឡាងក៏បានសູ້ទៅកាន់ឋានស៊ីថាមិនបានជិះមកគុយនៅកន្លែងនេះតែម្នាក់ឯងចឹងឋានស៊ី ទឹកវារកកលែងស្ងាត់ស្ងាត់มองអង្គុយតែម្នាក់ឯងអ្នកប្រឡងនោះលើកបែបនឹងហើយគាត់ក៏ធ្វើជានិយាយថាត្រូវហើយខ្ញុំក៏ចត់ចិត្តកលែងស្ងាត់យ៉ាងដែរកលែងស្ងាត់ធ្វើឲ្យខ្ញុំនឹកទៅដល់ស្រុកកម្ដៅឋានស៊ីនឹងក៏សួរទៅកាន់អ្នកប្រឡងថាតើស្រុកកម្ដៅរបស់អ្នកប្រុសនៅឯណាទៅអ្នកប្រឡងនោះក៏បានតបវិញថាស្រុកកម្ដៅរបស់ខ្ញុំគឺនៅភៀកខាងជើងនៃជីចៅឋានស៊ីលើកបែបនឹងហើយនឹងក៏ចាប់ផ្ដើមរឿងនឹកទៅដល់ផ្ទះដែរព្រោះនេះគឺជាដែនស្រុកនៃជីចៅដែរក៏ប៉ុន្តែភ អញ្ចឹងនៅពេលដែលអ្នកប្រុសឡាងបានសួរថាចុះស្រុកអំណាចរបស់នេះនៅឯណាដែរថានស៊ីក៏បានប្រាប់ថាស្រុកអំណាចរបស់ខ្ញុំគឺនៅសុនយ៉ាងឯណោះអ្នកប្រុសឡាងក៏ធ្វើជានិយាយថានៅសុនយ៉ាងហ្នឹងខ្ញុំបានឆ្លប់ទៅ២ដងដែរតន្ទレーជីនជីននៅទីនោះគឺទឹកថ្លាល្អខ្លាំងណាស់តែថានស៊ីមិនទាំងដឹងទៅឬបែបនេះហើយគ្រាន់តែឆ្លៅធ្វើអឺអើយជាមួយនឹងគេណាធៀបពិតទៅគ្រាន់តែជាការឆោរបស់អ្នកប្រុសឡាងហ្នឹងទេគ្មានតន្ទレーជីនជីនអីនោះទេនៅពេលដែលដាស់ចាក់ចិញ្ចឹមទៅគាត់ក៏មានចេតនាធ្វើជ្រោះខ្សែគរមួយខ្សែហ្នឹងចង់ដឹងមើលថានស៊ីហ្នឹងដឹងដែរឬក៏អត់ទេអំពីប្រវត្តិនៃខ្សែគរមួយខ្សែហ្នឹង បដាម៉ាត់ថានស៊ីក៏បាននិយាយថាខ្សែករបស់អ្នកប្រុសនេះມັນត្រឹមតែជួយស្រួលទៅដល់សុខភាពទេបន្តោងរបស់វាហ្នឹងធ្វើពីឆ្នាំម្យ៉ាងដែលជួយឲ្យក្មេងៗអាចគេងលក់ស្រួលបានប្រសិនបើក្រំតែយកវាទៅដាក់នៅក្រោមខ្នើយនៅពេលដែលដឹងចម្លងមាននឹងហើយអ្នកប្រុសឡាននោះគាត់ក៏សញ្ញោទៅកាន់កូនចៅរបស់លោកម្ចាស់អ៊ីណាថាមើលទៅថានស៊ីម្នាក់នឹងហើយគឺពិតជាមនុស្សអ្នកជិះជើបលំខ្លួននោះទេបលំខ្លួនយ៉ាងម៉េចគឺជារាសសម្បត្តិដាក់ជ័យលិង្គនត្រ័យណាប៉ុន្តែអត់មានឈ្មោះនៅក្នុងបញ្ជីរបស់រាជការទេ ហើយមកចូលនៅក្នុងសាលារបស់រាជការដែលជាសាលារបស់ទូប្រុសហ្នឹងប្រកាសជាល្មើសជាមួយនឹងច្បាប់រាជការហើយហើយទូប្រុសរបស់យើងធ្វើបែបហ្នឹងគឺល្មើសនឹងច្បាប់ហ្នឹងណាបន្ទាប់ពីហ្នឹងតទៅឥឡូវលោកជីននបាននាំយូនីងហ្នឹងដើរមើលបន្តទៀតទៅដល់កន្លែងគេរំរបាំមួយដែលមានស្រីស្អាងកំពុងតែរំរបាំនៅកន្លែងនោះយ៉ាងចំលាយណាគឺជារបាំនៅក្នុងក្រុងជិតខាងដែលពួកគេមិនដែលឃើញនោះទេអញ្ចឹងគ្រប់គ្រប់គ្នាក៏បាននាំគ្នាទៅមើលនៅកន្លែងហ្នឹងទៅដែលមានទាំងយូនីងមានទាំងលោកជីន ក៏ប៉ុន្តែមើលមើលទាំងអស់គ្នានឹងឯងយូនាងក៏ឆ្ងល់នៅក្នុងចិត្តសួរទៅកាន់ស៊ិនអឺថាតើនាងបានផ្កានឹងមកពីណាមកនៅពេលហ្នឹងក៏ចាប់អារម្មណ៍ឃើញថាគ្រប់គ្រប់គ្នាគឺស្ទឹកតែមានផ្កានៅក្នុងដៃទាំងអស់លឹកលែងតែយូនាងតែម្នាក់ណាដែលថាមានគូនឹងគេដែរក៏ប៉ុន្តែអត់មានផ្កានៅក្នុងដៃទេអញ្ចឹងក៏រៀងតើសតល់រៀងអៀនជាមួយនឹងអ្នកដទៃអតីតហ្នឹងបន្តិចដែរចំណែកឯលោកជីនៀនវិញនៅពេលហ្នឹងគេក៏បានដឹងថាគ្រប់គ្រប់គ្នាមានផ្កាទាំងអស់ណាប៉ុន្តែយូនាង ស្រាប់តែកំពុងតែមើលការសម្ដែងមួយណឹងស្រាប់តែមានផ្លាក់ខាងក្រោយវាបានរៀបតែនឹងធ្លាក់មកត្រូវអ្នករបាំហ្នឹងលោកជំទានឃើញបែបហ្នឹងហើយក៏បានប្រញាប់ប្រញាល់ស្ទុះចូលទៅជួយនារីរបាំម្នាក់ហ្នឹងទៅបន្ទាប់ទៅជួយបានសម្រេចឲ្យទាំងអស់គ្នាដែលជាស្រីៗមកពីសាលារបស់លោកជំទានហ្នឹងក៏ឆ្ងល់នៅក្នុងចិត្តហើយក៏ទលួយមាត់សួរគ្នាទៅវិញទៅមកថាចំឆុតឆាក់សម្ដែងមួយណឹងដូចជាធ្លាប់បានឃើញកាលពីមុនដូចជាប្រហែលៗ ចំណែកនារីរបស់ម្នាក់នោះក៏បានរួចផុតពីគ្រោះថ្នាក់មួយនឹងទៅព្រលៀងៗនោះដែរក៏មានអង្គរៈនិងអ្នកបម្រើរបស់នាងជាច្រានអ្នកមកសំទុះទៅកាន់នាងកាលទៅនាងគឺជាព្រះនាងនៃនគរជិតខាងនៅពេលនោះនាងក៏បានអរគុណទៅកាន់ល ুক ជីនៀនដោយសារតែល ুক ជីនៀននឹងក៏ឲ្យរបស់គាត់បលាក់បន្តទៅជួយសង្គ្រោះដូចនេះហើយព្រះនាងម្នាក់នឹងក៏បានសុំឲ្យល ুক ជីនៀនដោះអៅរបស់គាត់ចេញហើយនាងនឹងរងតេញថ្មីឲ្យដើម្បីទទួលជាការអរគុណល ুক ជីនៀនដំបងឡើយនឹងគឺគ ហើយដោយទាំងអស់គ្នានៅក្នុងរឿងនេះក៏បានដឹងយ៉ាងច្បាស់ថាលោកគីនីមអ្នកនឹងគេគឺជាព្រាននារីដូចនេះហើយគេប្រឆាំងងារជាព្រាននារីនឹងដើម្បីបတ်បាំងសមាសភាពពិតរបស់គេបំពេញបំណងប្រាថ្នាពិតរបស់គេធ្វើជាមនុស្សដែលថាប៉ូលឡាអាវ៉ាសាឯងណាអញ្ចឹងម្ដងនោះគេគ្មានជម្រើសបន្តទៀតទេត្រូវតែសម្ដែងធ្វើជាព្រាននារីបន្តទៅទៀតដើម្បីបោកបញ្ឆោតสู่សង្ឈិនអញ្ចឹងគេក៏ដើរធ្វើចូលដូចជាចង់ញាយតកណ្នារីរបស់ម្នាក់នឹងទៅរហូតដល់សู่សង្ឈិននឹងគាត់ក៏បាននិយាយឌឺដងទៅកណ្នារី លុកជីនៀនបាទគឺនៅតែមានចិត្តចង់កួយគុណផ្កាបន្តទៅទៀតពិតជាមនុស្សមិនធម្មតាមែនមើលទៅលុកជីនៀននេះវិញសមជាឈ្មោះប្រនិនរីរបស់លោកមែនបន្ទាប់ពីលុកជីនៀនជាមួយនឹងយូនៀងបានចាក់ចេញមកកន្លែងនេះបាត់ទៅស៊ូសុងឈិនគេក៏បានធ្វើអង្គគ្រុបប្រនិននៃនគរចិត្តខាំងដែលជាន័យរបាំនឹងក៏មិនតែប្រនិននៃអ្នកនោះมันបានចាប់អារម្មណ៍ជាមួយនឹងស៊ូសុងឈិនទេត្រង់តែគេអោនគ្រុបប្រនិនព្រៀមនឹងប្រនិនក៏ធ្វើជាមិនឃើញដល់ចេញបាត់លុកជីនៀនក៏បានដាស់ទៅតាម គឺ ਲੋ ករំដោះចង់បំផនភ្នាចស៊ូសងឈុនតែបំណោះទេឲ្យគេគិតថាលោកគឺជាព្រះនារីគឺជាមនុស្សលម្អមន្នះដែលមិនដឹងអីតាមបៃលក្ខបាំងចំណុចខ្សោយរបស់លោកមែនដារីក៏អត់ទេមិនដែរលោកតែគេគិតថាខ្ញុំឆ្លាតបែបហ្នឹងមិនចឹងអីចាំបាច់សង្ស័យធ្វើអីនៅពេលហ្នឹងលោកជីនៀនមិនដឹងថាគេទៅលួចផ្កាពីណាមកទេឡើងកាត់តបរកមតោងហ្នឹងណាយកមកឲ្យយូរនាងទៅហើយយូរនាងកាពិតមិនចង់បានទេផ្កាហ្នឹងវាអត់ស្អាតប៉ុន្តែបើ មកតោងដល់កញ្ចាស់ហ្នឹងទៅបន្ទាប់ពីពេលហ្នឹងទៅឥឡូវនេះពួកគេទាំងអស់គ្នាបានទទួលមកដល់សាលារបស់លោកជំនាញវិញហើយប៉ុន្តែភ្លាមភ្លាមហ្នឹងក៏មានលោកមន្ត្រីគណៈបានមករីកាបានមកខ្សែរាជការរបស់ព្រះអង្គថានៅក្នុងឆ្នាំនេះការប្រគំក្នុងពិធីបន់ហ្នឹងមិនត្រឹមតែប្រគំបទភ្លេងទេប៉ុន្តែតម្រូវឲ្យសាលានេះមួយៗហ្នឹងបង្ហាញតែក្បាច់រាំផងដែរនេះគឺជាតម្រូវការរបស់ព្រះអង្គទៅតាមកំណត់ជាមួយនឹងម្ចាស់ស្ត្រីដូច្នេះគ្រប់សាលាទាំងអស់ដែលមានឈ្មោះត្រូវទៅចូលរួមក្នុងការប្រគំមន្ត្រី លក្ខជំនាញក៏ចាប់បានមានការភ័យខ្លាចដោយសារតែសាលារបស់គេនឹងអត់មានចំណាមនៅក្នុងការរាំទេហើយឥឡូវនេះគ្មានពេលវេលាក្នុងការវឹកហាត់គ្រប់គ្រាន់ទៀតចំណែកឯសុសុងឈិនវិញគេក៏ចាប់បានត្រិចអ ó ណាដោយសារតែសាលារបស់គេនឹងចំណាមធំបំផុតគឺចំណាមរបស់មឹងហើយចំណាមភ្លេងគ្រាន់តែជាចំណាមទី២ឥឡូវនេះគេក៏សប្បាយចិត្តក្តឹកឆ្ងល់នៅក្នុងចិត្តថាចាំមើលលក្ខជំនាញម្ដងនេះប្រើវិធីណាដើម្បីយកឈ្នះសាលារបស់គេព្រោះសាលារបស់គេចំណាមបំផុតគឺរឿងរាំហ្នឹងហើយ យុ ني កតកតកំពុងតរូវវិធីសាស្ត្រដើម្បីធ្វើយ៉ាងណាបង្កើតក្រុមរួមមួយក្នុងរយៈពេលដ៏ខ្លីបន្ទាប់ពីរដ្ឋបានវិធីសាស្ត្រហើយនោះក៏ចង់ជ úp ជាមួយនឹងល ুক ជំនាញដើម្បីវិភាសាគ្នាក៏ប៉ុន្តែនៅពេលនេះហាងជីក៏បានដើរមកប្រាប់ថាខ្ញុំឃើញប្រុសលូចចាក់ចេញពីសាលារបស់យើងតាំងវិប្រើមកម្លេះដើម្បីទៅស្រាវជ្រាវប្រព័ន្ធបុរាណនៃនគរចិត្តខាងរួមជាមួយនឹងនគររបស់យើងអញ្ចឹងមិនដឹងថាល ুক ជំនាញនឹងទៅណាបាត់នោះទេហើយសិរីរឿងរបស់យើងក្នុងភៀតទី13នឹងក៏បានឆ្លេះត្រង់ចម្រិតយ៉ាងដែររងចាំទស្សនៈ